ចាសួស្តីបងប្អូនថ្ងៃនេះយើងមកជួបគ្នាទៀតហើយតើតើជាមួយនឹងការមើលព័ត៌មានការងារនៅលើគេហទំព័របងធំ .com អញ្ចឹងគឺយើងមើលនៅលើ website បងធំចាអញ្ចឹងគឺ website ហ្នឹងគឺយើងត្រូវចូលទៅ web browser ហើយយើងវាយពាក្យ URL របស់បងធំហ្នឹង bongthom.com អញ្ចឹងគឺយើងចូលទៅដល់នៅកន្លែងហ្នឹងហើយនៅក្នុងចាឥឡូវគឺយើងមកមើលទៅលើមុខតំណែងទាំងអស់គ្នាណាឥឡូវគឺយើងកំពុងតែនៅខាង Westview Cambodian International School ចាគាត់នៅខាងសាលារៀនណាហើយគាត់កំពុងតែត្រូវការគ្រូបង្រៀន Elementary Math and Science Teacher and Early Years Teacher ចាអញ្ចឹងគឺគ្រូបង្ហាត់ខាងផ្នែកគណិតហើយនិងវិទ្យាសាស្ត្រណាចាហើយនៅក្នុងហ្នឹងគឺយើងតកតងជាមួយនឹងការងារហ្នឹងគឺផុតកំណត់ថ្ងៃទី25ខែ3ហ្នឹងហើយអញ្ចឹងនៅក្នុងហ្នឹងគឺយើងមើលព័ត៌មានលម្អិតនៃការផ្សព្វផ្សាយហ្នឹងគឺនិយាយអំពីខាងសាលារៀនចាស់ប្រវត្តិនៅខាងសាលារៀនហើយនិងសេចក្តីសង្ខេបដើម្បីជាចំណេះដឹងដល់យើងនៅពេលដែលយើងដាក់ពាក្យការងារគឺយើងត្រូវមើលព័ត៌មានរបស់សាលារៀនដើម្បីឲ្យយើងដឹងថាតើសាលារៀនគាត់មានការធ្វើការបែបម៉េចដែលយើងចូលទៅធ្វើការឬក៏យើងការដាក់ពាក្យហ្នឹងគឺយើងបានយល់ដឹងច្រើនអំពីទីតាំងដែលយើងចង់ធ្វើការជាមួយហើយនឹងអំពីតម្រូវការដែលខាងនយោជកឬក៏សាលារៀនគាត់ចង់បានពីខាងយើងវិញណាជាទូទៅគឺយើងដឹងហើយថានៅពេលដែលយើងធ្វើការគឺយើងត្រូវដឹងថាបើយើងទទួលបានមុខតំណែងណាមួយយើងឲ្យពិតប្រាកដថាយើងនឹងទទួលខុសត្រូវទៅលើមុខតំណែងនោះហើយធ្វើការឲ្យបានល្អទៅលើមុខតំណែងរបស់យើងនោះគឺជាតម្រូវការហើយនឹងសេចក្តីត្រូវការពីខាងនយោជកហើយក៏ជាទំនួលខុសត្រូវរបស់យើងដែលយើងដាក់ខ្លួនឯងថាយើងជាអ្នកមានសមត្ថភាពក្នុងការធ្វើការទៅលើមុខតំណែងនឹងដែរនេះគឺជាសេចក្តីពិសេសបំផុតសម្រាប់ពួកយើងក្នុងការយល់ដឹងទាំងអស់ហ្នឹងដើម្បីឲ្យយើងធ្វើបានគឺយើងត្រូវយល់អំពីទីតាំងទីកន្លែងការងាររបស់យើងអំពីអតិថិជនរបស់យើងអំពីអ្នកដែលយើងត្រូវធ្វើការជាមួយនឹងហើយនៅក្នុងហ្នឹងឥឡូវគឺយើងមកមើលមុខតំណែងមួយទៅគឺយើងចុចទៅលើតើ Early Year Teacher គាត់បង្រៀនកូនសិស្សចាប់ពីអាយុប្រហែលទៅអញ្ចឹងយើងចុចទៅលើហ្នឹងទៅគឺដេញទៅដល់ព័ត៌មានលម្អិតនៅក្នុងមុខតំណែងហ្នឹងហើយអញ្ចឹងវាងាយស្រួលបែបហ្នឹងដែរសម្រាប់យើងណាចាហើយនៅក្នុងហ្នឹងគឺយើងឃើញសម្រាប់ការងារនេះទីតាំងនៅភ្នំពេញការងារពេញម៉ោងប្រាក់ខែអាចចរចាគ្នាបានអញ្ចឹងតម្រូវនៅពេលដែលយើងមើលគឺយើងឃើញករណីកិច្ចនិងការទទួលខុសត្រូវអញ្ចឹងនៅក្នុងហ្នឹងយើងដែលជាអ្នកទៅបង្រៀនសិស្សនៅក្នុងមុខតំណែង Early Year Teacher ហ្នឹងគឺចាប់ពីក្មេងចាប់ពីអាយុ5ឆ្នាំកន្លះទៅ5ឆ្នាំណាអញ្ចឹងបើយើងមានចំណេះដឹងហើយនឹងចំណូលចិត្តក្នុងការបង្ហាត់បង្រៀនក្មេងដែលគាត់មានអាយុប៉ុណ្ណឹងហើយយើងមានបទពិសោធន៍យើងមានចំណេះដឹងថែមទៀតអញ្ចឹងនៅក្នុងហ្នឹងគឺជាអ្វីដែលល្អបំផុតសម្រាប់ពួកយើងក្នុងការធ្វើការហើយចាអញ្ចឹងក្មេងៗគាត់នៅតូចៗអ្វីដែលគាត់ចង់បានហ្នឹងគឺសេចក្តីស្រឡាញ់និងការមើលយកចិត្តទុកដាក់ចំពោះគាត់ហើយនឹងការដែលយើងមានវិធីសាស្ត្រក្នុងការបង្ហាត់បង្រៀនពួកយើងចានេះគឺជាចំណុចពិសេសរបស់យើងដែលយើងត្រូវធ្វើការនៅក្នុងមុខតំណែងហ្នឹងដូច្នេះវាជាឱកាសល្អបំផុតសម្រាប់ពួកយើងដែលមានចំណេះជំនាញពិតប្រាកដហើយចង់ទទួលបានការងារដែលមានគុណភាពខ្ពស់អញ្ចឹងនេះគឺជាទីកន្លែងដែលយើងត្រូវបង្ហាញសមត្ថភាពរបស់យើងដែលយើងអាចធ្វើបានណាចាអញ្ចឹងនៅក្នុងនេះគឺយើងមើលតម្រូវការបន្ថែមទៀតទៅនៃការទទួលខុសត្រូវរបស់យើងហ្នឹងចាគឺល្អមែនតើណាសម្រាប់ការងារទាំងអស់ហ្នឹងហើយមិនមែនតែនៅខាង Westview International មួយទេនៅខាងសាលាផ្សេងៗទៀតក៏អញ្ចឹងដែរបើគាត់មានមុខតំណែងទាំងអស់ហ្នឹងហើយគឺល្អសម្រាប់ពួកយើងក្នុងការធ្វើការជាមួយដើម្បីបង្ហាញពីសមត្ថភាពក្នុងចំណេះដឹងដែលយើងមានហ្នឹងចាហើយយើងអញ្ចឹងយើងមើលតម្រូវការចាប្រវត្តិការងារអញ្ចឹងនៅក្នុងការងាររបស់យើងគឺយើងយ៉ាងតិចយើងមានបទពិសោធន៍រយៈពេល1ឆ្នាំចាអញ្ចឹងនៅក្នុងនោះអញ្ចឹងគឺគាត់មានចុះផ្សាយមានដាក់ជាខ្មែរផងយ៉ាងតិច1ឆ្នាំចាអញ្ចឹងនៅក្នុងហ្នឹងគឺគាត់ចង់ឲ្យយើងនឹងដឹងច្បាស់ពីតម្រូវការនៃការដែលយើងត្រូវដាក់ពាក្យទៅអញ្ចឹងបើយើងជាង1ឆ្នាំបើយើងចង់សាកល្បងក៏យើងដាក់ទៅរៀបប្រវត្តិរូបឲ្យបានល្អទៅតែបើយើងមិនចង់ទេគឺយើងមិនបាច់ដាក់ទេពីព្រោះតម្រូវការនេះគឺចង់បានយ៉ាងតិចគឺ1ឆ្នាំឡើងទៅណាតិចបំផុតក៏បាន1ឆ្នាំដែរនៅក្នុងការធ្វើការហ្នឹងក្នុងហ្នឹងគឺយើងឃើញថាជំនាញទុនតាក់ទងជាមួយនឹងជំនាញទុនគឺជាជំនាញដែលយើងមាននៅក្នុងខ្លួនរបស់យើងអាចថាពេលខ្លះគឺវាមកពីកំណត់ផងដែរយើងគឺជាមនុស្សអ្នកដែលមានចរិតលក្ខណៈនៅក្នុងការធ្វើការរបស់យើងតែចរិតលក្ខណៈខ្លះគឺយើងអាចកែតម្រូវបានទៅតាមតម្រូវការហើយទៅតាមការងារដែលយើងទទួលបានណានៅក្នុងហ្នឹងគឺមិនមែនមានន័យថាយើងមិនអាចកែតម្រូវអត្តចរិតរបស់យើងបានទេគ្រាន់តែថាយើងត្រូវចាំបាច់ក្នុងការត្រូវសិក្សាបន្ថែមទៀតដើម្បីឲ្យអត្តចរិតកំណត់របស់យើងคล้ายទៅមានការកែប្រែទៅតាមតម្រូវការការងាររបស់យើងចាឬក៏យើងមានការបែងចែកនៅក្នុងហ្នឹងគឺយើងដឹងអំពីទូនាទីការងាររបស់យើងដែលយើងត្រូវធ្វើចាអញ្ចឹងនៅក្នុងហ្នឹងបើយើងចាប់អារម្មណ៍គឺយើងរៀបចំប្រវត្តិរូបសង្ខេបដាក់ទៅកាន់ខាងសាលារៀនទៅហើយនេះគឺជាតំណែងតំណងបើយើងមានចម្ងល់អីនៅកន្លែងហ្នឹងហើយនៅក្នុងគឺមានគេហទំព័រដែលយើងដាក់ដែលគាត់ដាក់ចុះនៅទីនេះទាំងគេហទំព័រ website របស់គាត់ហើយនិង Facebook page របស់គាត់ដែរអញ្ចឹងគឺមានន័យថាព័ត៌មានពេញតែម្ដងសម្រាប់ឲ្យពួកយើងមើលតាក់ទងជាមួយនឹងព័ត៌មាននៅខាងសាលារៀនណាអញ្ចឹងសម្រាប់អ្នកដែលមានចំណេះជំនាញផ្នែកខាងបង្រៀនសិស្សហើយនិងសម្រាប់ក្មេងតូចៗគឺល្អមែនទែនសម្រាប់ពួកយើងអញ្ចឹងនៅក្នុង Westview Cambodia International School គាត់មានមុខតំណែងផ្សេងៗទៀតដែលមានបង្ហាញនៅទីនេះចាគឺយើងចង់ឃើញយើងចង់ដឹងគឺយើងចុចទៅលើហ្នឹងទៅចាចុចទៅលើហ្នឹងទៅគឺយើងឃើញព័ត៌មានទាំងអស់ហ្នឹងហើយដូច្នេះថ្ងៃនេះគឺយើងមានប៉ុណ្ណឹងណាចាស់ចឹងសូមជូនពរពួកយើងមានសំណាងល្អជោគជ័យក្នុងការងារទាំងអស់គ្នាហើយបើយើងចាប់អារម្មណ៍គឺយើងដាក់ពាក្យទៅតាមដាក់ពាក្យឥឡូវនេះងាយស្រួលបំផុតការងាររបស់យើងគឺចូលទៅដល់នយោជកដោយមិនចូល spam ចាចូល spam មានន័យថាគឺនៅក្រៅប្រអប់ email ដែលគាត់ត្រូវទទួលណាចាអញ្ចឹងជូនពរពួកយើងសំណាងល្អទាំងអស់គ្នាចា